សាទរបិណ្ឌយ៉ាងសម្រាប់ទីយាតដំបងហើយថែមទាំងដាក់ឈ្មោះបែបចិនយ៉ាងពីរោះតារាសម្ដែងបិណ្ឌយ៉ាងបានសម្រាប់កូនដំបងប្រកបដោយសុខភាពល្អបន្ទាប់ពីទន្ទឹងរង់ចាំអររយៈពេល9ខែ10ថ្ងៃគឺជាកូនប្រុសមានមុខមាត់ខ្ជូតគួរឲ្យខ្នឹងសម្បើមណាស់អ្នកម៉ាក់ថ្មីថ្មោងបិណ្ឌយ៉ាងបានបង្ហាញអារម្មណ៍រំភើបជាខ្លាំងដែលបានជួបមុខកូនប្រុសខណៈការទន្ទឹងរង់ចាំយ៉ាងអន្ទះសាក៏បានមកដល់នៅថ្ងៃទី6ខែមិថុនាឆ្នាំ2022នេះក្នុងនោះបិណ្ឌយ៉ាងក៏បានដាក់ឈ្មោះឲ្យអ្នកប្រុសតូចរបស់នាងបែបចិនយ៉ាងពីរោះថាលីអានហើយក៏មានឈ្មោះជាភាសាអង់គ្លេសមួយទៀតដែលហៅថា Cousin Tam ទៀតផងតែរឿងដែលភ្ញាក់ផ្អើលបំផុតក្រោយផ្ដាល់កំណត់ឲ្យកូនប្រុសដំបូងប្រកបដោយសុវត្ថិភាពហើយបិណ្ឌយ៉ាងស្រាប់តែទំលាយពីស្ថានភាពមុនពេលសម្រាលគឺនាងត្រូវសម្រេចចិត្តវះកាត់សម្រាលកូនជាបន្ទាន់ដោយសារជំងឺបេះដូងរបស់នាងធ្វើទុកខ្លាំងហើយខ្លាចប៉ះពាល់ដល់កូនក្នុងផ្ទៃទើបសម្រេចចិត្តសម្រាលដោយការវះកាត់ភ្លាមៗតែម្ដងបិណ្ឌយ៉ាងបានសរសេររៀបរាប់នៅលើគណនី Facebook ផ្ទាល់ខ្លួនថាសូមទោសមិត្តទាំងអស់គ្នាដែលចង់មកសួរសុខទុក្ខផងដោយសារខ្ញុំមានបញ្ហាសុខភាពបេះដូងធ្វើទុកខ្លាំងទើបត្រូវវះកាត់សម្រាប់បន្ទាន់មិនអាចទទួលមិត្តដែលមកសួរសុខទុក្ខនៅពេលបានឡើយការបង្ហើបពីបញ្ហាសុខភាពមុនសម្រាប់របស់បេនីយ៉ាងបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ព្រួយបារម្ភជាខ្លាំងព្រោះពួកគេមិននឹកស្មានថាបេនីយ៉ាងនៅក្មេងសោះបែរជាមានបញ្ហាបេះដូងតរទៅសោះ